ណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរៈក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គប្រសូតនៅថ្ងៃអង្គារ11កើតខែកដិកឆ្នាំចចត្វាស័កពុទ្ធសករាជ2465ត្រូវនឹងថ្ងៃទី31ខែតុលាឆ្នាំ1922នៅរាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជាព្រះអង្គជាព្រះរាជបុត្រតូលរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសុរាម្រិតនិងសម្ដេចព្រះមហាក្សត្រិយានីស៊ីសវត្តមុនីវង្សកុសុមៈនារីរតសិរីវឌ្ឍនាអាស្រ័យដោយព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានចំណេះវិជ្ជាខ្ពង់ខ្ពស់គ្រប់ផ្នែកនិងបានប្រកបទៅដោយលក្ខណៈសម្បត្តិដ៏ប្រសើរថ្លៃថ្លាផងនោះទើបក្រុមប្រឹក្សាព្រះរាជសម្បត្តិបានជ្រើសតាំងនឹងថ្វាយព្រះរាជឋានៈព្រះអង្គជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងខែមេសាឆ្នាំ1941ព្រះអង្គបានយាងគ្រងរាជសម្បត្តិនៅថ្ងៃអង្គារ9កើតខែកដិកឆ្នាំម្សាញ់ត្រីស័កពុទ្ធសករាជ2484ត្រូវនឹងថ្ងៃទី28ខែតុលាឆ្នាំ1941ក្នុងព្រះជន្ម19ព្រះវស្សាក្នុងព្រះរាជឋានៈជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គមានព្រះរាជឧត្តមគតិស្នេហាជាតិដ៏ខ្ពង់ខ្ពស់បំផុតបានគិតគូរពីឧត្តមប្រយោជន៍ជាតិសំខាន់ជាងអ្វីអ្វីទាំងអស់រហូតសម្រេចទទួលបានមហាជោគជ័យក្នុងព្រះរាជកិច្ចបម្រើជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាលើគ្រប់វិស័យទាំងការយាងបំពេញព្រះរាជបេសកកម្មនៅក្នុងប្រទេសនិងក្រៅប្រទេសស្នាព្រះហស្តដ៏មានមហាជោគជ័យត្រូវបានចារឹកទុកក្នុងទំព័រប្រវត្តិសាស្ត្រជាតិខ្មែររបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលធ្វើឲ្យប្រជាជាតិកម្ពុជាជាកូនចៅចៅទួតរបស់ព្រះអង្គចងចាំជានិច្ចគ្មានថ្ងៃបំភ្លេចបាននោះគឺនៅក្នុងឆ្នាំ1947ព្រះអង្គបានទទួលមហាជោគជ័យក្នុងព្រះរាជកិច្ចទៀមទាឲ្យព្រះរាជាណាចក្រថៃឡង់សងមកព្រះរាជាណាចក្រកម្ពុជាវិញជាដាច់ខាតនៅខេត្តខ្មែរដែលក្នុងពេលមានសង្គ្រាមសកលលោកលើកទី2ថៃឡង់បានយកខេត្តពីកម្ពុជាទៅគឺខេត្តបាត់ដំបងសៀមរាបកំពង់ធំនិងខេត្តស្ទឹងត្រែងដែលខេត្តសំខាន់ៗទាំងនេះព្រះអង្គទៀមទាបានមកវិញធ្វើឲ្យបូរណភាពទឹកដីខ្មែរមានភាពគង់វង្សស្នាព្រះហស្តដ៏មហាអស្ចារ្យនិងព្រះមហាករុណាធិគុណដ៏ធំធេងមួយទៀតដែលមិនអាចកាត់ថ្លៃបានរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតធ្វើឲ្យប្រជាជាតិកម្ពុជាទាំងមូលកត់ត្រាទុកជាអមតៈនៅក្នុងទំព័រក្រាំងមាសនៃប្រវត្តិសាស្ត្រកម្ពុជាដោយមិនអាចមានពេលណាមួយរលុបទៅវិញបាននោះព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គបានបំពេញនៅព្រះរាជបូជនីយកិច្ចដ៏ថ្លៃថ្លាក្នុងការរិះរោចនៅគ្រប់មធ្យោបាយដ៏មានប្រសិទ្ធភាពខ្ពស់សម្រាប់ធ្វើជាមូលដ្ឋានជាយុទ្ធសាស្ត្រនៃកិច្ចចរចាដោយសន្តិវិធីរហូតទាមទារបានមកវិញ 100% នៅកេតនភ័ណ្ឌឯករាជ្យសេរីភាពក្នុងបរណភាពទឹកដីខ្មែរជូនជាតិមាតុភូមិជាទីស្នេហារបស់ព្រះអង្គនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953បន្ទាប់ពីពួកអាណានិគមនិយមបារាំងបានដាក់នឹមត្រួតត្រាមកលើកម្ពុជាក្នុងឆ្នាំ1863នាសម័យឧដុង្គគឺមានរយៈពេល71 សតវត្សប្រជារាស្ត្រកម្ពុជាគ្រប់រូបមានសេចក្តីត្រេកអរសប្បាយរីករាយដោយឥតឧបមាសូមសម្ដែងនូវការចងចាំជានិច្ច
នៅក្នុងក្រអៅបេះដូងរបស់យើងទាំងអស់គ្នានៅព្រះមហាករុណាធិគុណប្រកបដោយព្រះព្រំវិហារធម៌ដ៏ជ្រាលជ្រៅរបស់ព្រះករុណាព្រះវររាជបិតាឯករាជ្យជាតិខ្មែរព្រះអង្គបានបោះជាព្រះកាយពលព្រះបញ្ញាញាណដ៏ឆ្លៀវវៃធ្វើឲ្យព្រះរាជាណាចក្រកម្ពុជាមានឋានៈជារដ្ឋឯករាជ្យដ៏ពេញបរិបូរណ៍ប្រជារាស្ត្រទទួលបាននូវសិទ្ធិសេរីភាពសេចក្តីសុខផ្សេងផ្សាននិងការរីកចម្រើនក្នុងជីវភាពសង្គមនិងគ្រួសារប្រជារាស្ត្រនៅទូទាំងប្រទេសសូមថ្វាយព្រះកិត្តិនាមព្រះអង្គជាព្រះមហាវីរៈបុរសជាតិព្រះបិតាឯករាជ្យជាតិព្រះរាជកិច្ចទំនាក់ទំនងជាមួយអន្តរជាតិនៃអង្គព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីជាឧត្តមប្រយោជន៍សម្រាប់ជាតិយើងថែមទៀតនោះនៅក្នុងខែមេសាឆ្នាំ1955ព្រះអង្គបានយាងចូលរួមក្នុងសន្និសីទកំពូលអាហ្វ្រិកអាស៊ីលើកទី1នៅទីក្រុងបាន់ដុងប្រទេសឥណ្ឌូនេស៊ីហើយនៅទីនោះព្រះអង្គបានប្រកាសពីនយោបាយអព្យាក្រឹតក្នុងឯករាជ្យទាំងស្រុងនិងសន្តិសហវិជ្ជមាននៃព្រះរាជាណាចក្រកម្ពុជាជាមួយបណ្ដាប្រទេសទាំងអស់ដោយមិនគិតពីមនោគមវិជ្ជាឡើយព្រះអង្គបានជួបជាលើកដំបូងជាមួយនឹងលោក Jawaharlal Nehru នាយករដ្ឋមន្ត្រីឥណ្ឌាលោក Gamal Abdel Nasser ប្រធានាធិបតីសាធារណរដ្ឋអារ៉ាប់រួមអេស៊ីបលោក Ahmed Sukarno ប្រធានាធិបតីឥណ្ឌូនេស៊ីលោក Chu En Lai នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនថ្ងៃទី11ខែកញ្ញាឆ្នាំ1955ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គបានទទួលមហាជោគជ័យក្នុងការបោះឆ្នោតរដ្ឋសភាដោយបានទទួលការគាំទ្រពីប្រជារាស្ត្រខ្មែរច្រើនលើសលប់ព្រះអង្គបានទទួលព្រះរាជឋានៈជានាយករដ្ឋមន្ត្រីហើយក្នុងព្រះឋានៈជាប្រមុខនៃប្រជារាស្ត្រខ្មែរព្រះអង្គបានបំពេញព្រះរាជកិច្ចដឹកនាំដើម្បីអភិវឌ្ឍព្រះរាជាណាចក្រកម្ពុជាជាទូទៅនៅក្នុងគ្រប់វិស័យនៃការកសាងជាតិរបស់ព្រះអង្គជាពិសេសការលើកស្ទួយនារីឲ្យមានសិទ្ធិស្មើភាពនិងបរិយក្នុងការងារថ្ងៃទី14ខែកញ្ញាឆ្នាំ1955ក្រមព្រះរាជកិច្ចដឹកនាំរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុប្រទេសកម្ពុជាបានចូលជាសមាជិកនៃអង្គការសហប្រជាជាតិនៅឆ្នាំ1956នៅព្រះយោនីនៃសាធារណរដ្ឋសហព័ន្ធសង្គមនិយមយូហ្គោស្លាវីព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គបានក្លាយជាបិតាស្ថាបនិកទី5ចលនាមិនចូលបក្សសម្ព័ន្ធដោយបានឡាយប្រហត់លេខាលើធម្មនុញ្ញនៃចលនាមិនចូលបក្សសម្ព័ន្ធបន្ទាប់ពីអ្នកផ្ដួចផ្ដើមគំនិតដ៏សំខាន់4រូបទៀតលោកសូស៊ីប្រូស្ទីតូប្រធានាធិបតីយូហ្គោស្លាវីលោកសាវ៉ាហាឡាល់នេរុនាយករដ្ឋមន្ត្រីឥណ្ឌាលោកអាមេតស៊ូកាណូប្រធានាធិបតីឥណ្ឌូនេស៊ីនិងលោកហ្គាម៉ាល់អាប់ដែលណាហ្សែប្រធានាធិបតីសាធារណរដ្ឋអារ៉ាប់រួមអេស៊ីបក្នុងព្រះឋានៈនេះព្រះមហាវីរៈបុរសជាតិព្រះអង្គបានបន្តបំពេញព្រះរាជកិច្ចដឹកនាំប្រជារាស្ត្រខ្មែរក្នុងកិច្ចការពារនិងកសាងជាតិមាតុភូមិឲ្យមានការរីកចម្រើនគង់វង្សគួរជាទីមោទនភាពខ្ពស់បំផុតជាក់ស្ដែងក្នុងពេលដែលកងទ័ពរបស់ប្រទេសថៃបានចូលកាន់កាប់ប្រាសាទព្រះវិហារខ្មែរស្ថិតនៅក្នុងបូរណភាពដែនដីខ្មែរត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះវររាជបិតាវប្បធម៌ជាតិខ្មែរព្រះអង្គបានបំពេញព្រះរាជបូជនីយកិច្ចខាងផ្នែកនយោបាយការទូតនិងផ្លូវច្បាប់ចាប់តាំងពីក្នុងខែឧសភាឆ្នាំ1961ដើម្បីទាមទារប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌវប្បធម៌របស់ជាតិខ្មែរមកវិញហើយត្រូវបានតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេ
បានសម្រេចប្រគល់ជូនមកព្រះរាជាណាចក្រកម្ពុជាវិញនៅថ្ងៃទី15ខែមិថុនាឆ្នាំ1962ប្រជារាស្ត្រខ្មែរទាំងមូលមានសេចក្តីរំភើបត្រេកអរក្រៃលែងសូមថ្វាយនូវការចូលរួមអបអរស្វាគមន៍យ៉ាងឃ្លាវក្លាបំផុតចំពោះមហាជោគជ័យថ្មីមួយទៀតក្រោមព្រះរាជបូជនីយកិច្ចនិងស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាវប្បធម៌ជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គខិតខំថែរក្សាការពារបាននៅប្រាសាទព្រះវិហារជាកេរដំណែលវប្បធម៌បន្សល់ទុកពីបុព្វបុរសខ្មែរដែលមានតម្លៃដ៏ធំធេងមិនអាចកាត់ថ្លៃបាននៃខឿនវប្បធម៌ជាដួងព្រលឹងរបស់ប្រជាជាតិខ្មែរក្រោមព្រះរាជកិច្ចដឹកនាំរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុក្នុងសម័យសង្គមរាស្ត្រនិយមដែលប្រជារាស្ត្រខ្មែរបានថ្វាយព្រះបរមនាមព្រះអង្គថាជាព្រះបិតាឯករាជ្យជាតិព្រះបិតាសិក្សាធិការជាតិព្រះបិតាកីឡាជាតិព្រះបិតាស្ថាបនាជាតិសមិទ្ធផលនានាជាច្រើនបានកសាងឡើងនិងប្រារព្ធព្រះរាជពិធីសម្ពោធជាបន្តបន្ទាប់សម្រាប់ប្រជារាស្ត្រប្រើប្រាស់នៅតាមបណ្ដាខេត្តក្រុងនានាធ្វើឲ្យជីវភាពរស់នៅរបស់ប្រជារាស្ត្រមានភាពសម្បូរធូរធារប្រទេសជាតិមានកិត្តិយសកិត្យានុភាពដល់ល្បីរន្ទឺនៅលើឆាកអន្តរជាតិមហាសមិទ្ធផលធំធំជាប្រវត្តិសាស្ត្រនៅក្នុងសម័យសង្គមរាស្ត្រនិយមដ៏រុងរឿងមានដូចជាវិមានឯករាជ្យវិមានរដ្ឋចំការមនចំណតអាកាសយានដ្ឋានអន្តរជាតិភ្នំពេញចំណតអាកាសយានដ្ឋានអន្តរជាតិសៀមរាបចំណតអាកាសយានដ្ឋានបៃចានខេត្តបាត់ដំបងផ្លូវជាតិលេខ4ភ្នំពេញខេត្តព្រះសីហនុផ្លូវដែករាជធានីភ្នំពេញខេត្តព្រះសីហនុកំពង់ផែអន្តរជាតិខេត្តព្រះសីហនុសន្តាគារឯករាជ្យខេត្តព្រះសីហនុសាលមហោស្រពជាតិព្រះសូរ៉ាមរិទ្ធភ្នំពេញសាលសន្និសីទចតុមុខពហុកីឡាដ្ឋានជាតិអូឡាំពិកភ្នំពេញស្ពានព្រះមុនីវង្សទី2ស្ពានសង្គមរាស្ត្រនិយមឆ្លងកាត់ទន្លេសាបសាកលវិទ្យាល័យសង្គមរាស្ត្រនិយមភ្នំពេញសាកលវិទ្យាល័យភូមិន្ទបច្ចេកទេសសាលាភូមិន្ទរដ្ឋបាលមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចមហាវិទ្យាល័យកុកសលបតិកសាកលវិទ្យាល័យព្រះសីហនុរាជមហាវិទ្យាល័យសិល្បៈស្ថាបនាមហាវិទ្យាល័យសិល្បៈនិងមុខរបរសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈសាកលវិទ្យាល័យភូមិន្ទក្សេត្រសាស្ត្រសាកលវិទ្យាល័យភូមិន្ទកំពង់ចាមសាកលវិទ្យាល័យភូមិន្ទបាត់ដំបងសាកលវិទ្យាល័យភូមិន្ទតាកែវកំពតរោងភាពយន្តរដ្ឋស្ថានីយទូរទស្សន៍ខេមរៈភូមិន្ទមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរោងចក្រចម្រាញ់ប្រេងកាតខេត្តព្រះសីហនុរោងចក្រស្រាបៀរខេត្តព្រះសីហនុរោងចក្រព្រះនរោត្តមដំឡើងត្រាក់ទ័រនិងរថយន្តធំខេត្តព្រះសីហនុរោងចក្រស្ករសកំពង់ត្រាំខេត្តកំពង់ស្ពឺរោងចក្រវាយនភ័ណ្ឌខេត្តកំពង់ចាមរោងចក្រវាយនភ័ណ្ឌខេត្តបាត់ដំបងរោងចក្របាវក្រចៅដូនទាវខេត្តបាត់ដំបងរោងចក្រស៊ីម៉ង់ចក្រីទីងខេត្តកំពតរោងចក្រកែវជើងឯករាជធានីភ្នំពេញរោងចក្រក្តារបន្ទះដីឥដ្ឋខេត្តកណ្ដាលរោងចក្រក្រដាសឆ្លូមខេត្តក្រចេះរោងចក្រជីហ្វូស្វាតទូកមាសខេត្តកំពតរោងចក្រកង់ឡានតាខ្មៅខេត្តកណ្ដាលរោងចក្រត្រីខប្រអប់ខេត្តកោះកុងរោងចក្រផលិតជ័រកៅស៊ូជប់ខេត្តកំពង់ចាមរោងចក្រវិរិយអគិសនីគិរីរម្យខេត្តកំពង់ស្ពឺនិងសមិទ្ធផលនានាជាច្រើនទៀតនៅតាមបណ្ដាស្រុកខេត្តក្រុងដូចជាសាលារៀនមន្ទីរពេទ្យទំនប់ទឹកស្រះទឹកប្រឡាយផ្លូវថ្នល់ស្ពានជាដើមនៅថ្ងៃទី18ខែមីនាឆ្នាំ1970ក្នុងពេលដែលព្រះអង្គកំពុងបំពេញព្រះរាជទស្សនកិច្ចជាផ្លូវការនៅសហភាពសូវៀតព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុត្រូវបានទទួលរងគ្រោះដោយរដ្ឋប្រហារមិនស្របច្បាប់មួយនៅភ្នំពេញគឺជារដ្ឋប្រហារយោធាដែលមានលន់នល់ជាមេខ្លោង
ដោយប្រទេសកម្ពុជាបានធ្លាក់ចូលទៅក្នុងវិបត្តិសង្គ្រាមវិនាសកម្មធ្វើឲ្យខូចខាតនៅផលប្រយោជន៍ជាតិយ៉ាងធ្ងន់ធ្ងរព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុក្នុងព្រះឋានៈជាព្រះប្រធាននៃចលនាតស៊ូជាតិកម្ពុជាព្រះអង្គមានព្រះរាជតម្រិះដ៏ឆ្លាតវៃនិងបានខិតខំយកអស់ព្រះកាយពលដើម្បីបង្រួបបង្រួមភាគីជម្លោះកម្ពុជាទាំងអស់រិះរោចនៅដំណោះស្រាយនយោបាយសមស្របជាមូលដ្ឋានសម្រាប់ឈានឆ្ពោះទៅរកការបញ្ចប់សង្គ្រាមនៅកម្ពុជាព្រះរាជកិច្ចដ៏ឧត្តុង្គឧត្តមនេះបានធ្វើឲ្យមេដឹកនាំកម្ពុជាគ្រប់ភាគីជួបជុំគ្នានៅវេទិកាតុចចានៅសាធារណរដ្ឋបារាំងក្នុងជំនួបជាលើកទី1នៅហ្វែអង់តាដនួនាដើមខែធ្នូឆ្នាំ1987និងជំនួបជាលើកទី2នៅសាន់ជឺម៉ែនអង់គ្លេសក្នុងខែមករាឆ្នាំ1988ព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិដ៏ថ្លៃថ្លានេះទទួលបានមហាជោគជ័យជាបន្តបន្ទាប់រហូតមកដល់ថ្ងៃទី24ខែមិថុនាឆ្នាំ1991ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុបានទទួលពីមេដឹកនាំនៃកម្ពុជាទាំង4ភាគីដើម្បីប្រកាសជាអឡារិកនៅក្រុមប្រឹក្សាជាតិជាន់ខ្ពស់ហើយទទួលស្គាល់ការបញ្ឈប់ជាបណ្ដោះអាសន្ននៅការបាញ់គ្នានៅប្រទេសកម្ពុជាទាំងមូលនិងបញ្ឈប់ការផ្ដល់ជំនួយយោធាអាវុធពីប្រទេសដទៃដល់កងទ័ពកម្ពុជាទាំង4ភាគីនៅថ្ងៃទី17ខែកក្កដាឆ្នាំ1991ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គបានយាងចាក់ចេញពីប្រធាននៃចលនាតស៊ូជាតិកម្ពុជា CNR ដើម្បីដាក់ព្រះកាយព្រះអង្គនៅពីលើភាគីនិងទស្សនៈនយោបាយកម្ពុជានានាព្រះអង្គត្រូវបានសមាជិកទាំង11នៃក្រុមប្រឹក្សាជាតិជាន់ខ្ពស់ SNC ជ្រើសតាំងជាឯកច្ឆន្ទជាព្រះប្រធានអព្យាក្រឹតនៃក្រុមប្រឹក្សានេះថ្ងៃទី23ខែតុលាឆ្នាំ1991នៅទីក្រុងប៉ារីសព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គបានឡាយប្រហោះលេខាលើកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាជាមួយសមាជិកនៃក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជា11រូបទៀតជាមួយតំណាងរដ្ឋាភិបាល18ប្រទេសនិងជាមួយលោកអគ្គលេខាធិការនៃអង្គការសហប្រជាជាតិនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1991ថ្នាក់ដឹកនាំកំពូលរបស់គណបកប្រជាជនកម្ពុជាបានយាងព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុនិងសម្ដេចព្រះមហាក្សត្រីស្ដេចយាងព្រះរាជមាតុភូមិនិវត្តន៍ពីព្រះរាជដំណាក់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនមកគង់ប្រថាប់ក្នុងរាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជាវិញប្រកបដោយមហាជោគជ័យនិងព្រះរាជសុវត្ថិភាពខ្ពស់ព្រះរាជមាតុភូមិនិវត្តន៍របស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុគឺជាមហាព្រឹត្តិការណ៍ដ៏វិសេសវិសាលមានអត្តន័យដ៏ខ្ពង់ខ្ពស់ជាប្រវត្តិសាស្ត្របានធ្វើឲ្យពិភពលោកកោតសរសើរចំពោះជោគវាសនាអនាគតរបស់កម្ពុជាប្រែក្លាយពីចំនួនវិវាទមកជាសុខសន្តិភាពបង្រួបបង្រួមជាតិយ៉ាងប្រសើរបំផុតព្រមជាមួយនេះប្រជាជាតិកម្ពុជាទាំងមូលបានថ្វាយនូវការចូលរួមអបអរស្វាគមន៍យ៉ាងកក់ក្ដៅបំផុតថ្វាយព្រះរាជវត្តមានដ៏ឧត្តុង្គឧត្តមនៃព្រះករុណាព្រះមហាវីរបុរសជាតិព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងគង់ប្រថាប់សាជាថ្មីនៅលើទឹកដីមាតុភូមិអង្គរដ៏បវរនៃយើងដែលធ្វើឲ្យជនរួមជាតិជាកូនចៅចៅទួតមានសេចក្តីសង្ឃឹមជឿជាក់យ៉ាងមុតមមចំពោះព្រះរាជឧត្តមគតិស្នេហាជាតិរបស់ព្រះអង្គនិងនាំនាវាកម្ពុជាឆ្ពោះទៅរកត្រើយសន្តិភាពការឯកភាពជាតិនឹងមានវឌ្ឍនភាពគ្រប់ផ្នែកឡើងវិញដោយក្នុងសម័យសង្គមរាស្ត្រនិយមដ៏រុងរឿងក្រោយពីព្រះរាជមាតុភូមិនិវត្តន៍របស់ព្រះអង្គរដ្ឋាភិបាលនៃរដ្ឋកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនិងសម្ដេចអគ្គមហាធម្មពោធិសាជាស៊ីម
ជាប្រធានគណៈបកប្រជាជនកម្ពុជាគណៈបកហ្វុនស៊ិនប៉ិចដែលមានសម្ដេចក្រមព្រះនរោត្តមរណរដ្ឋជាប្រធានគណៈបកគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាដែលមានសម្ដេចបវរសិទ្ធាសឿនសានជាប្រធានគណៈបកនិងភាគីកម្ពុជាប្រជាធិបតេយ្យដែលមានលោកខៀវសំផនជាប្រធានបានប្រកាសជាបន្តបន្ទាប់ជាផ្លូវការនិងជាលាយលក្ខណ៍អក្សរថាព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុនៅតែជាព្រះប្រមុខរដ្ឋពេញលក្ខណៈច្បាប់នៃប្រទេសកម្ពុជាទាំងមូលនិងម្យ៉ាងទៀតព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុជាផ្លូវការនៅតែរក្សាទុកទួលនីតិជាព្រះប្រមុខរដ្ឋរហូតដល់មានការបោះឆ្នោតនៅកម្ពុជាឆ្នាំ1993នៅថ្ងៃសុក្រ9កើតខែភទ្របទឆ្នាំរកាបញ្ញស័កពុទ្ធសករាជ2537ត្រូវនឹងថ្ងៃទី24ខែកញ្ញាឆ្នាំ1993ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុត្រូវបានក្រុមប្រឹក្សារាជសម្បត្តិខ្មែរជ្រើសតាំងជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី24ខែកញ្ញាឆ្នាំ1993មហាមីទីងមហាជនមួយក៏ត្រូវបានរៀបចំឡើងដោយមានមហាជនយ៉ាងច្រើនកកកចូលរួមដើម្បីសម្ដែងមនោសញ្ចេតនាអបអរគាំទ្រស្វាគមន៍ចំពោះរដ្ឋធម្មនុញ្ញថ្មីនិងព្រះឋានៈព្រះអង្គជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុជាទីសក្ការៈជាព្រះមហាវីរក្សត្រមួយព្រះអង្គដែលតែងប្រកាន់ខ្ជាប់នៅព្រះរាជកិច្ចប្រកបដោយព្រះព្រហ្មវិហារធម៌ដ៏ឧត្តុង្គឧត្តមចំពោះប្រជានរាស្ត្រជាកូនចៅចៅទួតចៅលួតរបស់ព្រះអង្គនៅទូទាំងព្រះរាជាណាចក្រកម្ពុជាតាំងពីដើមរៀងរហូតមកដល់បច្ចុប្បន្នព្រះអង្គតែងតែបំពេញព្រះរាជសកម្មភាពសង្គមកិច្ចដូចជាការកសាងព្រះវិហារកុដិសាលាបុណ្យសាលារៀនមន្ទីរពេទ្យផ្ទះសំបែងផ្លូវថ្នល់ទំនប់ទឹកប្រឡាយអណ្ដូងទឹកស្រះទឹកសម្រាប់ប្រគេនព្រះសង្ឃនិងជូនប្រជារាស្ត្រព្រះអង្គបានប្រោសព្រះរាជទាននិងបន្តនៅការប្រោសព្រះរាជទានរៀងរាល់សប្តាហ៍ព្រះរាជអំណោយដល់ប្រជានរាស្ត្រទីទាល់ក្រនិងមានជីវភាពខ្វះខាតខ្លាំងព្រះរាជសកម្មភាពដ៏ថ្លៃថ្លាខាងលើនេះបានបង្ហាញឲ្យឃើញនៅសច្ចធម៌នៃទស្សពតរាជធម៌របស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុជាទីសក្ការៈដែលព្រះអង្គបានប្រោសព្រះរាជទានដល់ប្រជារាស្ត្រកម្ពុជាដោយមិនប្រកាន់ជាតិកំណើតជំនឿសាសនាពណ៌សម្បុរឡើយដោយសារសច្ចភាពនេះហើយទើបគ្រប់គណៈបកនយោបាយនិងប្រជារាស្ត្រទូទាំងប្រទេសបានគាំទ្រដោយឥតសំចៃថ្វាយព្រះអង្គចំពោះការយាងក្រុងរាជសម្បត្តិសាជាថ្មីដែលពុំធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រពិភពលោកកន្លងមកក្នុងសភាពការកម្ពុជាបានជួបប្រទះនៅវិបត្តិនយោបាយក្រោយការបោះឆ្នោតជាសកលជ្រើសតាំងតំណាងរាស្ត្រក្នុងអាណត្តិទី1និងអាណត្តិទី2កន្លងមកព្រះករុណាជាអង្គម្ចាស់ជីវិតដំកល់លើត្បូងព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបន្តបំពេញព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិដ៏ឧត្តុង្គឧត្តមជាទីបំផុតក្រោមព្រះរាជដំរីដ៏ឆ្នើមបំផុតនៃអង្គព្រះករុណាព្រះវររាជបិតាផ្សះផ្សាបង្រួបបង្រួមជាតិព្រះអង្គបានធ្វើឲ្យចេញជារូបរាងរាជរដ្ឋាភិបាលចម្រុះដែលមានសហនាយករដ្ឋមន្ត្រីនៅឆ្នាំ1993ហើយជាពិសេសព្រះអង្គបានបំពេញព្រះរាជកិច្ចធ្វើឲ្យថ្នាក់ដឹកនាំនៃគណៈបកប្រជាជនកម្ពុជានិងគណៈបកហ្វុនស៊ិនប៉ិចចុះហត្ថលេខាលើសេចក្តីប្រកាសរួមអំពីគោលការណ៍សហប្រតិបត្តិការដែលបានសម្រេចក្នុងកិច្ចប្រជុំកំពូលក្រោមព្រះរាជាធិបតីភាពនៃព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅព្រះមហាប្រាសាទខេមរិន
ព្រះបរមរាជវាំងថ្ងៃទី12 13 ខែវិច្ឆិកាឆ្នាំ1998ប្រជារាស្ត្រកម្ពុជាទូទាំងព្រះរាជាណាចក្រកម្ពុជាសូមថ្វាយព្រះរាជអំណរគុណដល់ជ្រាលជ្រៅបំផុតចំពោះព្រះរាជកិច្ចព្រះរាជទួនាទីដ៏ឧត្តុង្គឧត្តមនេះស្នាព្រះហស្តដ៏ធំធេងនេះបានបង្ហាញឲ្យឃើញយ៉ាងជាក់ច្បាស់ទៀតថាប្រសិនបើយើងគ្មានព្រះរាជវត្តមានដ៏ថ្លៃថ្លានៃអង្គព្រះវររាជបិតាផ្សះផ្សាបង្រួបបង្រួមជាតិនោះទេស្ថានភាពកម្ពុជាក៏ពុំមានសេចក្តីសុខសុភមង្គលនិងវិបុលភាពរហូតដល់សពថ្ងៃនេះដែរព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គបានបំពេញព្រះរាជទួនាទីជាព្រះមហាវីរក្សត្រដ៏ឆ្នើមនៃកម្ពុជាប្រកបដោយព្រះរាជគុណូបការៈដ៏ធ្ងន់ចំពោះជាតិនិងប្រជារាស្ត្រយើងនៅគ្រប់សម័យកាលជាការពិតណាស់ចាប់តាំងពីក្រោយការយាងនិវត្តន៍មកគង់ប្រថាប់ក្នុងព្រះរាជាណាចក្រកម្ពុជាសារជាថ្មីព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរសម្តេចឪសម្តេចតាសម្តេចតាទួតនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្តេចម៉ែសម្តេចយាយសម្តេចយាយទួតតែងបានបំពេញព្រះរាជបេសកកម្មដ៏វិសេសវិសាលក្នុងការបន្តនៅស្នាព្រះហស្តដ៏មានជ័យពីសម័យសង្គមរាស្ត្រនិយមធ្វើឲ្យព្រះរាជកិច្ចបម្រើប្រទេសជាតិដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គទទួលបានមហាជោគជ័យលើគ្រប់វិស័យតួយ៉ាងដូចជាព្រះរាជសកម្មភាពផ្នែកសង្គមកិច្ចមនុស្សធម៌គឺមានភាពប្រសើរខ្ពង់ខ្ពស់ទទួលបាននូវការគោរពកោតស្ញប់ស្ញែងពីសាធារណមតិជាតិនិងអន្តរជាតិក្នុងស្ថានភាពដែលប្រទេសជាតិយើងបានជួបប្រទះនូវគ្រោះមហន្តរាយនៃធម្មជាតិមានទឹកជំនន់ភាពរាំងស្ងួតខ្យល់ព្យុះនិងឧបទ្ទហេតុផ្សេងៗជាដើមធ្វើឲ្យមានផលប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជារាស្ត្រកម្ពុជាមួយភាគធ្លាក់ក្នុងសភាពទីទាល់ក្រក្នុងបញ្ហាដ៏លំបាកនេះអង្គសម្តេចឪសម្តេចតាសម្តេចតាទួតនិងសម្តេចម៉ែសម្តេចយាយសម្តេចយាយទួតព្រះអង្គមានព្រះរាជហឫទ័យខ្វល់ខ្វាយនៅគ្រប់ពេលវេលាចំពោះសុខទុក្ខនិងការលំបាកខ្វះខាតក្នុងជីវភាពរបស់បងប្អូនប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គទន្ទឹមនឹងនេះព្រះអង្គបានឆ្លៀតព្រះរាជវរកាសដ៏មានតម្លៃពីព្រះរាជកិច្ចសំខាន់សំខាន់ដទៃទៀតដើម្បីប្រារព្ធព្រះរាជពិធីយាងជួបសំណេះសំណាលសាកសួរសុខទុក្ខប្រជារាស្ត្រជួបការលំបាកមកពីគ្រប់ទិសទីជាបន្តបន្ទាប់នៅរៀងរាល់សប្តាហ៍រាល់ខែបានជាច្រើនគ្រួសារធ្វើឲ្យព្រះរាជកិច្ចទំនាក់ទំនងរួមសុខរួមទុក្ខរបស់សម្តេចឪសម្តេចម៉ែជាមួយនឹងសុខទុក្ខរបស់ប្រជារាស្ត្រនៅទូទាំងប្រទេសមានភាពកក់ក្តៅរាក់ទាក់ស្និទ្ធស្នាលជាដរាបជាងនេះទៅទៀតក្នុងឱកាសប្រារព្ធព្រះរាជពិធីយាងសំណេះសំណាលសាកសួរសុខទុក្ខប្រជារាស្ត្រនៅតាមមូលដ្ឋានឃុំស្រុកនីមួយៗសម្តេចឪសម្តេចម៉ែជាអង្គម្ចាស់បានសពព្រះរាជហឫទ័យប្រោះព្រះរាជទានព្រះរាជទ្រព្យជាជំនួយមនុស្សធម៌សម្រាប់ព្រះរាជឧបត្ថម្ភដល់ថ្លៃថ្លាជួយផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃរបស់បងប្អូនមានជាស្បៀងអាហារសម្លៀកបំពាក់សម្ភារៈប្រើប្រាស់នឹងថវិកាដ៏ច្រើនសន្ធឹកសន្ធាប់សម្ដៅជួយស្រោចស្រង់ជីវភាពគ្រួសាររបស់កូនចៅចៅទួតឲ្យបានទាន់ពេលវេលានិងឈានទៅរកភាពល្អប្រសើរឡើងវិញប្រកាសដែលគួរឲ្យកត់សម្គាល់ថែមទៀតនោះព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គតែងមានព្រះព្រំវិហារធម៌សន្តោសប្រោះប្រណីមកលើអាយុជីវិតប្រជារាស្ត្រជាកូនចៅចៅទួតគ្រប់ពេលវេលាដែលពុំមានការកំណត់ប្រកាន់នៅពុជសាសន៍សាសនានិន្នាការឬស្រទាប់វណ្ណៈអ្វីនោះឡើយពោលគឺប្រជាពលរដ្ឋយើងទាំងចាស់ទាំងក្មេងតាជីដូនជីចាស់ព្រឹទ្ធាចារ្យជនជរាពិការកុមារអនាថាកុមារកំព្រាដែលបាត់បង់លទ្ធភាពពលកម្មគ្មានទីពឹងពំនាក់និងប្រជារាស្ត្រទីទាល់ក្រ
ប្រជារាស្ត្រជួបការលំបាកគឺសុទ្ធសឹងត្រូវបានទទួលការស្រឡាញ់ថ្នាក់ថ្នមនិងជួយសង្គ្រោះក្នុងបញ្ហាជីវភាពរស់នៅរបស់កូនចៅចៅទួតជាបន្តបន្ទាប់ក្នុងមួយព្រះជន្មរបស់ព្រះអង្គដោយព្រះអង្គបានឆ្វេងយល់យ៉ាងច្បាស់ថាទុក្ខលំបាកវេទនារបស់ប្រជានរាស្ត្រគឺជាទុក្ខលំបាករបស់ព្រះមហាក្សត្រហើយអ្វីដែលបានប្រព្រឹត្តទៅដោយជោគជ័យក៏អាស្រ័យដោយមានការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋផងដែរក្នុងព្រះរាជកិច្ចលើកកម្ពស់វិស័យព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋដែលបាននាំមកនូវគុណប្រយោជន៍ដល់ថ្លៃថ្លាចំពោះសង្គមជាតិនៅថ្ងៃ15កើតពេញបូរមីខែមករាឆ្នាំមុំីចត្វាស័កពុទ្ធសករាជ2546ត្រូវនឹងថ្ងៃទី19ខែធ្នូឆ្នាំ2002ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីបុណ្យដង្ហែព្រះបរមសារីរិកធាតុព្រះសម្មាសម្ពុទ្ធព្រះសមណគោតមព្រះបរមគ្រូនៃយើងចេញពីព្រះសក្យមុនីចេតិយនៅមុខស្ថានីយ៍រាជយស្ម័យយានរាជធានីភ្នំពេញឆ្ពោះទៅតម្កល់នៅព្រះមហាសក្យមុនីចេតិយថ្មីស្ថិតនៅលើខ្នងភ្នំព្រះរាជទ្រព្យក្នុងឃុំសាដែកស្រុកពញាលើខេត្តកណ្ដាលការប្រារព្ធឡើងនៅព្រះរាជពិធីបុណ្យដង្ហែព្រះបរមសារីរិកធាតុប្រកបដោយសភាពដ៏មហោឡារឹកអធិកអធមនៅពេលនោះបានប្រព្រឹត្តទៅតាមព្រះរាជតម្រិះដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះរាជអគ្គពុទ្ធសាសនូបត្ថម្ភដ៏ឆ្នើមនៃកម្ពុជាក្នុងការតម្កល់ព្រះបរមសារីរិកធាតុព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងនៅព្រះមហាសក្យមុនីចេតិយនៅភ្នំព្រះរាជទ្រព្យឧដុង្គគឺអាស្រ័យដោយទីនោះមានភាពខ្ពង់ខ្ពស់បរិបូរណ៍ទៅដោយបរិយាកាសដ៏ល្អបរិសុទ្ធដើម្បីនាំមកនូវសេចក្តីសុខចម្រុងចម្រើនត្រជាក់ត្រជុំដល់ព្រះរាជាណាចក្រកម្ពុជាពុទ្ធបរិស័ទនិងជនរួមជាតិជាកូនចៅចៅទួតរបស់ព្រះអង្គព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់នៅក្នុងព្រះរាជពិធីដ៏សំខាន់នេះបានបង្ហាញពីព្រះរាជហឫទ័យជ្រះថ្លាខ្ពង់ខ្ពស់ថែមទៀតចំពោះព្រះពុទ្ធសាសនាដោយដែលព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្តេចព្រះវររាជមាតាជាតិខ្មែរព្រះអង្គធ្លាប់បានបំពេញព្រះរាជទួនាទីជាព្រះរាជអគ្គពុទ្ធសាសនូបត្ថម្ភដ៏ឧត្តុង្គឧត្តមនៃកម្ពុជារដ្ឋតាំងពីដើមរៀងមកដោយហេតុនេះហើយបានជាកាលពីថ្ងៃទី2ខែឧសភាឆ្នាំ2012សន្និសីទកំពូលនៃព្រះពុទ្ធសាសនាពិភពលោកដែលមានព្រះតេជគុណបណ្ឌិត Kyuse Ensenjo ជាប្រធានមានទីស្នាក់ការនៅប្រទេសជប៉ុនបានថ្វាយព្រះគោរមងារព្រះអង្គជាព្រះរាជឧត្តមបិតានៃពុទ្ធសាសនិកពិភពលោក Supreme Royal Father of the World Buddhism ក្នុងមហាព្រឹត្តិការណ៍ដ៏សែនរន្ធត់តក់ស្លុតនិងសោកស្ដាយរោគអវ័យព្រៀបផ្ទឹមពំបាននៃការយាងសោយព្រះតិវង្គតនៃអង្គព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅថ្ងៃទី15ខែតុលាឆ្នាំ2012ដោយព្រះរោគគាពីតក្នុងព្រះជន្មាយុ90ព្រះវស្សានៅទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបំពេញព្រះរាជទួនាទីជាព្រះរាជបុត្រដ៏ឆ្នើម
ប្រកបដោយកតញ្ញូកតវេទិតាធរដ៏ប្រសើរខ្ពង់ខ្ពស់ថ្វាយព្រះវររាជបិតារបស់ព្រះអង្គដែលជាព្រះអគ្គមហាបរិរដ្ឋដ៏មហិមារបស់ប្រជាជាតិកម្ពុជាដោយមានការយកចិត្តទុកដាក់ខ្ពស់បំផុតពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចចៅវាវាំងវរវង្សជ័យអធិបតីស្រង្គាគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងព្រមទាំងមានការចូលរួមសហប្រតិបត្តិការយ៉ាងល្អប្រសើរបំផុតពីសំណាក់ថ្នាក់ដឹកនាំនិងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនបានថ្វាយការឧបត្ថម្ភដល់ខ្ពង់ខ្ពស់ធ្វើឲ្យព្រះរាជពិធីបុណ្យដំកល់និងដង្ហែព្រះបរមសពព្រះករុណាព្រះបាទសម្ដេចព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតពីទីក្រុងប៉េកាំងរដ្ឋធានីនៃសាធារណរដ្ឋប្រជាមានិតចិនដើម្បីយាងមកប្រារព្ធព្រះរាជពិធីបុណ្យថ្វាយមហាព្រះរាជកុសលនៅក្នុងព្រះរាជាណាចក្រកម្ពុជាបានប្រព្រឹត្តទៅដោយជោគជ័យដ៏ត្រចះត្រចង់នៅវេលារសៀលថ្ងៃទី17ខែតុលាឆ្នាំ2012សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចចៅវាវាំងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះរាជវង្សានុវង្សនិងអិសរជនជាន់ខ្ពស់របស់សាធារណរដ្ឋប្រជាមានិតចិនបានយាងនឹងអញ្ជើញក្នុងព្រះរាជពិធីដង្ហែព្រះបរមសពព្រះករុណាព្រះវររាជបិតាជាតិខ្មែរតាមព្រះទីនាំងយន្តហោះពិសេសរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនមកកាន់រាជធានីភ្នំពេញប្រកបដោយព្រះរាជសុវត្ថិភាពខ្ពស់ក្នុងឱកាសដ៏ក្រៀមក្រំពោពេញដោយមហាទុក្ខសោកនោះមានព្រះវត្តមានសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវសៅទីហេងសំរិនសម្ដេចកតិប្រតបណ្ឌិតប៊ុនរនីហ៊ុនសែនព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំសមាជិកសមាជិការបស់ព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលមន្ត្រីរាជការមហាជនព្រះសង្ឃពុទ្ធបរិស័ទប្រជារាស្ត្រកម្មករកសិករយាងនិមន្តអញ្ជើញមកពីគ្រប់មូលដ្ឋានក្នុងព្រះរាជាណាចក្រកម្ពុជានិងបងប្អូនខ្មែររស់នៅឯក្រៅប្រទេសចូលរួមថ្វាយព្រះរាជវន្ទនកិច្ចទទួលព្រះបរមសពក្នុងសមាណតុកសោកសង្វេគដ៏ធំធេងនិងស្ដាយស្រណោះអាឡោះអាល័យរកទីបំផុតគ្មានចំពោះការយាងចូលព្រះទីវង្គតនៃអង្គព្រះករុណាព្រះវររាជបិតាជាតិខ្មែរសម្ដេចឪសម្ដេចតាសម្ដេចតាទួតជាអង្គម្ចាស់នៃយើងព្រះអង្គមានព្រះមហាករុណាធិគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានចំពោះជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាជាទីស្នេហារបស់ព្រះអង្គក្នុងរយៈពេលមួយព្រះជន្មព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះអង្គបានសម្រេចនៅស្នាព្រះហស្តដ៏ឧត្តុង្គឧត្តមក្នុងព្រះរាជបូជនីយកិច្ចទាមទារឯករាជ្យបានទាំងស្រុងការពារបូរណភាពទឹកដីខ្មែរបានគង់វង្សព្រះអង្គមានព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតក្នុងព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិធ្វើឲ្យកម្ពុជាមានការឯកភាពជាតិដ៏រឹងមាំមានសេចក្តីសុខសន្តិភាពស្ថិរភាពអភិវឌ្ឍហើយជានិច្ចកាលព្រះអង្គតែងតែមានព្រះរាជហឫទ័យទុកដាក់ខ្ពស់បំផុតចំពោះសុខទុក្ខរបស់ប្រជារាស្ត្រនិងការប្រោសព្រះរាជទានព្រះរាជសមិទ្ធផលជាព្រះរាជអំណោយដ៏ថ្លៃថ្លារបស់សម្ដេចឪ
សម្ដេចម៉ែមានដូចជាអគារសិក្សាអគារមន្ទីរពេទ្យមណ្ឌលសុខភាពផ្លូវថ្នល់ស្រះទឹកប្រឡាយទឹកកុដិសាលាជាដើមមាននៅគ្រប់ទីកន្លែងពាសពេញផ្ទៃប្រទេសដើម្បីជាឧត្តមប្រយោជន៍នៃភាពចម្រើនរុងរឿងក្នុងសង្គមកម្ពុជាតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នព្រះបរមសពព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតត្រូវបានសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បានសពព្រះរាជហឫទ័យប្រារព្ធព្រះរាជពិធីតម្កល់នៅក្នុងព្រះទីនាំងមហាមន្ទីរក្នុងព្រះបរមរាជវាំងដើម្បីប្រារព្ធព្រះរាជពិធីបុណ្យថ្វាយមហាព្រះរាជកុសលនិងព្រះរាជពិធីបុណ្យដ៏ឧត្តុង្គឧត្តមផ្សេងទៀតតាមព្រះរាជបវេណីដ៏រុងរឿងរបស់ព្រះមហាក្សត្រខ្មែរថ្វាយដួងព្រះវិញ្ញាណខន្ធព្រះបរមសពព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃប្រជាជាតិយើងនៅថ្ងៃសុក្រ600ខែបុស្សឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី1ខែកុម្ភៈឆ្នាំ2013ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីយាងដង្ហែព្រះបរមសពព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតយាងចេញពីព្រះទីនាំងមហាមន្ទីរព្រះបរមរាជវាំងទៅប្រារព្ធព្រះរាជពិធីតម្កល់ក្នុងព្រះបរមមេនស្ថិតនៅភាគឦសានក្បែរព្រះបរមរាជវាំងការប្រារព្ធឡើងនៅព្រះរាជពិធីបុណ្យដ៏ឧត្តុង្គឧត្តមនេះបានប្រព្រឹត្តទៅបន្ទាប់ពីការយកព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតនៃអង្គព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដែលមានការរួមដង្ហែថ្វាយនៅការឧបត្ថម្ភដ៏ខ្ពង់ខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតេជោប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងក្រោមការដឹកនាំចាត់ចែងដោយផ្ទាល់ពីសម្ដេចចៅវាវាំងគង់សំអុលអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិរៀបចំព្រះរាជពិធីបុណ្យព្រះបរមសពព្រះករុណាព្រះវររាជបិតាជាតិខ្មែរមានដូចជាព្រះរាជពិធីបុណ្យចម្រើនព្រះបរិត្តស្វាធ្យាយព្រះសត្តបករណាភិធម្មថ្វាយមហាព្រះរាជកុសលជារៀងរាល់ថ្ងៃព្រះរាជពិធីបុណ្យថ្វាយមហាព្រះរាជកុសលក្នុងឱកាសគម្រប់ខួប7ថ្ងៃនៃការយាងចូលព្រះទីវង្គតព្រះរាជពិធីថ្វាយព្រះបរមបច្ឆាមរណនាមព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាព្រះបរមរតនកោដ្ឋព្រះរាជពិធីបុណ្យថ្វាយមហាព្រះរាជកុសលក្នុងឱកាសខួបគម្រប់100ថ្ងៃនិងព្រះរាជពិធីគោរពព្រះវិញ្ញាណខន្ធព្រះបរមសពជាដើមមានកិច្ចដំណើរការយ៉ាងល្អប្រពៃក្នុងសភាពដ៏មហោឡារឹកអធិកអធមបំផុតអស់រយៈពេលជាង3ខែកន្លងមកនៅរសៀលថ្ងៃច័ន្ទ900ខែបុស្សឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី4ខែកុម្ភៈឆ្នាំ2013ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរស្ដេចយាងថ្វាយព្រះភ្លើងដោយផ្ទាល់ព្រះអង្គថ្វាយព្រះបរមសពព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
ព្រះរាជពិធីបុណ្យក្នុងថ្ងៃដ៏វិសេសវិសាលនោះគណៈកម្មាធិការជាតិរៀបចំព្រះរាជពិធីបុណ្យព្រះបរមសពព្រះករុណាព្រះវររាជបិតាជាតិខ្មែរបានខិតខំធ្វើឲ្យព្រះរាជពិធីបុណ្យមានភាពពងពោះធ្វើឡើងថែមទៀតស្របតាមប្រពៃណីដ៏ថ្កាំងថ្កានរបស់ប្រជាជាតិខ្មែរតាំងពីបុរាណកាលស័ក្តិសមទៅនឹងព្រះកិត្តិនាមនិងស្នាព្រះហស្តដ៏ឧត្តុង្គឧត្តមល្បីល្បាញរបស់ព្រះករុណាព្រះបរមរតនកោដ្ឋទាំងនៅលើឆាកជាតិនិងអន្តរជាតិនៅវេលាព្រឹកថ្ងៃអង្គារ10រោចខែបុស្សពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី5ខែកុម្ភៈឆ្នាំ2013ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងក្នុងព្រះរាជពិធីរើសព្រះបរមអធិយាងព្រះបរមអធិព្រះករុណាព្រះបរមរតនកោដ្ឋគង់ក្នុងព្រះកោដ្ឋពេជ្រនិងយាងទៅតម្កល់នៅលើព្រះមហាបញ្ចាក្នុងព្រះបរមមេននៅវេលាព្រឹកថ្ងៃ10រោចខែបុស្សនេះដែរព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងក្នុងព្រះរាជពិធីដង្ហែព្រះអង្គាយកទៅបំផ្លែងក្នុងទន្លេចតុមុខដើម្បីភាពត្រជាក់ត្រជុំចម្រុងចម្រើនកើតមានដល់ព្រះរាជវង្សានុវង្សនិងប្រជាជាតិយើងទាំងមូលនៅព្រឹកថ្ងៃព្រហស្បតិ៍12រោចខែបុស្សឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី7ខែកុម្ភៈឆ្នាំ2013ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីយាងដង្ហែព្រះបរមអធិព្រះករុណាព្រះបរមរតនកោដ្ឋយាងចេញពីព្រះបរមមេនទៅគង់ក្នុងព្រះទីនាំងមហាមន្ទីរព្រះបរមរាជវាំងព្រះរាជពិធីបុណ្យដង្ហែនិងតម្កល់ព្រះបរមអធិព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងបានប្រព្រឹត្តទៅនៅក្នុងរយៈពេលចំនួន3ថ្ងៃ3យប់គឺថ្ងៃទី10 11និងថ្ងៃទី12ខែកក្កដាឆ្នាំ2014មានកិច្ចដំណើរការយ៉ាងល្អត្រចះត្រចង់បំផុតព្រះរាជពិធីបុណ្យដ៏មង្គលនេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីដង្ហែព្រះកោដ្ឋព្រះបរមអធិព្រះករុណាព្រះបរមរតនកោដ្ឋយាងចេញពីព្រះទីនាំងទេវវិនិច្ឆ័យព្រះបរមរាជវាំងទៅតម្កល់គង់ប្រថាប់ក្នុងព្រះវិហារនៃព្រះអបោសត់រតនារាមព្រះកៅមរកតព្រះបរមរាជវាំងការប្រារព្ធឡើងនៅព្រះរាជពិធីបុណ្យដ៏ឧត្តុង្គឧត្តមនេះបានប្រព្រឹត្តទៅបន្ទាប់ពីការយកព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតនៃអង្គព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដោយមានការរួមដង្ហែថ្វាយនៅការឧបត្ថម្ភដ៏ខ្ពង់ខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងក្រោមការដឹកនាំចាត់ចែងដោយផ្ទាល់
ពីសម្ដេចចៅវាវាំងគង់សំអុលអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិរៀបចំព្រះរាជពិធីបុណ្យដង្ហែនិងតម្កល់ព្រះបរមអដ្ឋិព្រះករុណាព្រះវររាជបិតាជាតិខ្មែរក្នុងការរៀបចំព្រះរាជពិធីបុណ្យថ្វាយមហាព្រះរាជកុសលទៅតាមព្រះរាជបវេណីដ៏រុងរឿងរបស់ព្រះមហាក្សត្រខ្មែរអស់រយៈពេលជាង1ឆ្នាំកន្លងមកព្រះរាជពិធីបុណ្យដង្ហែនិងតម្កល់ព្រះបរមអដ្ឋិព្រះករុណាព្រះបរមរតនកោដ្ឋប្រកបដោយព្រះមហាកិត្តិយសដ៏ខ្ពង់ខ្ពស់របស់ប្រជាជាតិយើងនៅពេលនោះបានបង្ហាញពីព្រះរាជហឫទ័យទុកដាក់នៃអង្គព្រះករុណាព្រះមហាក្សត្រសម្ដេចព្រះវររាជមាតាជាតិខ្មែរនឹងការយកចិត្តទុកដាក់ពីសំណាក់ព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាទាំងមូលជាកូនចៅចៅទួតមានសេចក្តីកតញ្ញូកតវេទិតាធម៌ប្រកបដោយការគោរពដ៏ខ្ពង់ខ្ពស់នឹករលឹកសោកស្ដាយរកអ្វីប្រៀបផ្ទឹមពំបានជាមួយនឹងសេចក្តីអំណរព្រះមហាករុណាធិគុណជាអនេកបកាគ្មានថ្ងៃបំភ្លេចបានចំពោះព្រះរាជឧបការៈគុណដ៏ធ្ងន់បំផុតរបស់ព្រះករុណាព្រះបរមរតនកោដ្ឋក្នុងមួយព្រះជន្មព្រះអង្គបានប្រោសព្រះរាជទានចំពោះជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជានៅគ្រប់កលៈទេសៈនៅវេលាព្រឹកព្រលឹមនៃព្រះរាជពិធីបុណ្យក្នុងថ្ងៃទី3ដ៏វិសេសវិសាលនោះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីយាងដង្ហែព្រះកោដ្ឋព្រះបរមអដ្ឋិព្រះករុណាព្រះបរមរតនកោដ្ឋយាងចេញពីព្រះវិហារព្រះកែវមរកតទៅតម្កល់គង់ប្រថាប់ក្នុងព្រះចេតិយគន្ធោបុប្ផាក្នុងព្រះឧបោសថរតនារាមព្រះកែវមរកតព្រះចេតិយគន្ធោបុប្ផាបានកសាងឡើងនៅក្នុងទសវត្សឆ្នាំទី60ដោយមានបំពាក់នៅក្បូរក្បាច់រចនាយ៉ាងវិចិត្រតាមរចនាបថក្បាច់ចម្លាក់ប្រាង្គប្រាសាទជាសម្បត្តិបេតិកភណ្ឌវប្បធម៌ដ៏រុងរឿងរបស់ខ្មែរពិសេសតាមក្បាច់ចម្លាក់ប្រាសាទបន្ទាយស្រីកន្លងមកព្រះចេតិយគន្ធោបុប្ផាបានតម្កល់ព្រះអធិធិតព្រះអង្គម្ចាស់ក្សត្រីនរោត្តមគន្ធោបុប្ផាជាព្រះរាជបុត្រីរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះចេតិយគន្ធោបុប្ផាមានលក្ខណៈពិសេសវិសាលបំផុតដោយបានព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរកាលពីព្រះអង្គគង់នៅមានព្រះជន្មព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជបណ្ដាំចុងក្រោយដ៏ខ្ពង់ខ្ពស់ថាក្រោយពីព្រះអង្គយាងសោយព្រះទីវង្គតនិងការរៀបចំព្រះរាជពិធីបុណ្យតាមប្រពៃណីជាតិប្រកបដោយសភាពដ៏មហាឡារឹកអធិកអធមរួចហើយសូមយាងព្រះបរមអដ្ឋិព្រះអង្គមកតម្កល់នៅក្នុងព្រះចេតិយគន្ធោបុប្ផានេះដោយការគោរពតាមព្រះរាជតម្រិះនិងព្រះរាជបណ្ដាំចុងក្រោយដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចចៅវាវាំងគង់សំអុលអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងដែលជាស្ថាបត្យករដ៏ឆ្នើមមួយរូបរបស់ជាតិបានយកចិត្តទុកដាក់បំផុតក្នុងការជួសជុលកែលម្អព្រះចេតិយគន្ធោបុប្ផាឲ្យមានភាពពិសេសវិសាលសម្រាប់តម្កល់ព្រះបរមអដ្ឋិព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់ប្រថាប់នៅទីសក្ការៈដ៏ខ្ពង់ខ្ពស់នេះដើម្បីថ្វាយតបទៅនឹងព្រះរាជបណ្ដាំ
និងព្រះរាជឧបការគុណដ៏ធំធេងមិនអាចគណនាបាននៃអង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតព្រះអង្គបានប្រោសព្រះរាជទានមកលើជាតិមាតុភូមិនិងប្រជាជាតិកម្ពុជាជាកូនចៅចៅទួតរបស់ព្រះអង្គបានប្រកបតែសេចក្តីសុខសុភមង្គលត្រជាក់ត្រជុំចម្រុងចម្រើននៅគ្រប់ពេលវេលា។